ឯមិនតែកុំចាំមកព្រើលបងអូនមិនមែនក្តាន់ក៏មិនមែនមានខ្នងទេទៅមកគ្រឿងឲ្យទៅអមឆាប់បងអាយមកឈីតឡានឡាសារ៉ាប៉ាមកដងកុំឲ្យជាតែហ៊ានលោកដៃជាមកបនបងកុំមកសង្ឃឹមយកលុយមកដោះសងមិនមែនទេយូរ៉ាចងកាយហាត់ថាចាប់ដោយរូបបងប៉ែកស្មើនោះអបអពុនអបសងសាចង់ទៅណាក៏បានពីប្រពន្ធមានសងសាចុបរះនាងហាមអៅមានស្នាមកេរីបាយបាយក្បាលមិនខានពួកនាងអ្នកលេងសិតតែហក់កាប់ចាំងមិនចង់ឲ្យចាំឈ្មោះព្រោះតែនាងអ្នកខ្លាហានទៅជិះម៉ូតូមកវិញជីចាំងឲ្យយកប្តីស្រួលមានស្រួលអីស្រួលតែក្តាត់ចិត្តបាក់ដែរជាការងារស្អីធ្វើស្អីក្រកពីដេកបើក TikTok បើក Facebook មកឃើញតែអារឿងស្នេហាគេតែដើមគេបបាច់បបាក់អារឿងគុណម្ដាយគុណអើនឹងដូចមិនឡែលឺនិយាយសោះហ្មងនៅក្នុង TikTok ហ្នឹងអង្គប្រកាយអង្គប្រាច់អង្គកងអង្គកាច់អង្គកាប់អង្គចាក់អង្គជើងអង្គដៃអង្គវាយទាត់ធាក់អង្គគុកច្វាក់ម៉ាស៊ីនវាកាត់កអង្គសត្វខ្មែរមានពូជបងI need my match you knee young with you knee gay don't hit my phone get the fuck out my way I don't need no fake friend I got 90k on my hands 100 band say again what's your name tell your friend you a lame goddamn say hey mà tới anh đây ha tèo hey chong mấy lần ha mình ai ở anh đang à tèo mèn ba ô anh ở chênh vị tế anh lên tóc lên tóc lên tóc